ងសែនស្រណំប្រលៀនមើលយន់ហំក្លាយជាប្រលៀនប្រន់ស្នាយមកលៀនទីស្រីមកដែលស្រំគេកំសត់លេចទេទួក្នុងភីបអាយកាស្រំតែខំគូហំខ្លួនឯងថាមិនអីទេកំពុងពីគូសាមិនត្រូវពីរេពេលមកឆ្ងាយមានមេចិត្តខ្លាយខ្លួនឯងហូមเพื่อเปลือโอนา